អ្នកឆ្នាំទាំង4នេះមិនខ្វះអ្នកក្បងខ្ពស់តាមជួយនូឡ ாய் ហើយរាសាស្ត្រនិយាយថារិស្សីទាំងនេះជាតារាសម្ដែងក្នុងគ្រួសារជាអ្នកជួយជ្រោមជ្រែងក្នុងគ្រួសារមួយឆ្នាំឆ្លៅហើយរាសាស្ត្រថាអ្នកកាឆ្នាំឆ្លៅជាតារាសម្ដែងនៅក្នុងគ្រួសារអ្នកកាឆ្នាំឆ្លៅភាកច្រាលមានចរិតគួរឲ្យទុកចិត្តពួកគេរស់នៅយ៉ាងសកម្មតែតែមើលថែគ្រួសាររបស់ពួកគេវៀតណាមមិនភាពខ្លាហានមានយុទ្ធសាស្ត្រមិនត្រឹមតែមានអាចិបរិទ្ធចំរើនប៉ុណ្ណោះទេតាមទាំងអាចួយសមាជិកគ្រួសារដល់ស្រាវការលំបាកនិងបន្តការងារ តាមទៀតនៅឆ្នាំ2024កោអាចនាំមកនៅការផ្លាស់ប្ដូរជាវិជ្ជមាននៅក្នុងក្រសាសាទាំងខ្លួននិងញាតមត់ដែលនៅជុំវិញខ្លួនមានលៀបសំណាងល្អມັນមានការខ្វះខ្វាយរឿងអាហារនិងសម្ភារបំពែនូឡាយពីឆ្នាំខាលអ្នកការឆ្នាំខ្លាគឺជាមនុស្សឆ្លាតនិងនិយេយត្រង់ពួកគេមិនត្រឹមតែមានអាជីពឬចម្រើនប៉ុណ្ណោះទេប៉ុន្តែពួកគេក៏អាចជួយមនុស្សជាទីស្រឡាញ់របស់ពួកគេដោះស្រាយបញ្ហាផងដែរនៅពេលដែលមនុស្សមានការលំបាកខ្លាអាចផ្ដល់នៅដំបូលមាននយោបាយដែលឆ្លាតត្រង់និងមានប្រយោជន៍សត្វខ្លាអាចមើលទៅ នៅខាងក្រៅប៉ុន្តែនៅខាងក្នុងវាមានអារម្មណ៍រមចប់រមចួខ្លាំងសត្វនេះក៏ជាមនុស្សមានចំណឿថាសัญយាអាចធ្វើបានពួកគេរស់នៅតាមគ្រួសារតែងតែចំណំគ្រួសាររបស់ពួកគេឲ្យល្អបំផុតសម្រាប់ជីវិតដ៏រីករាយហើយរាសាសនិយាយថាក្នុងឆ្នាំនេះទូបីមានអាយុ5ឆ្នាំក៏ដែរក៏ឆ្នាំខ្លះនៅតែមានសំនាងដែរនឹងមានមនុស្សជួយអ្នកធ្វើអ្វីៗគ្រប់យ៉ាងដោយសុវត្ថិភាព3ឆ្នាំមកម្ល៉េះហើយរាសាសនិយាយថាអ្នកកាលឆ្នាំពុបែជាមនុស្សស្ងប់ស្ងាត់មិនចូវចិត្តមានចំនួននឹងអាចទុកចិត្តបានក្នុងការឆ្លੂបប្រកាយគ្នាពួកគេ ស <Sess> ូត្រប្រដាល់ឲ្យអ្នកដតៃនៅផលប្រយោជន៍អាយុពុបែក៏ជាកូនកាត់តញូចម្ពោះឧបមដាយផងដែរដែលគោរពមនុស្សជុំវិញខ្លួនរីស័យចាក់នេះມັນត្រឹមតែមានជំហរល្អនៅក្នុងវិស័យដែលពួកគេកំពុងតែស្វែងរកនោះទេប៉ុន្តែតាមទាំងជួយមនុស្សជាទីស្រឡាញ់របស់ពួកគេឲ្យសម្រេចបាននូវជំហរដ៏អស្ចារ្យផងដែរអាចនិយាយបានថាឆ្នាំពុបែជាឆ្នាំដ៏ថ្លៃថ្លានៃក្រុមគ្រួសារតែងតែប្រដពពោជ័យដល់មនុស្សគ្រប់គ្នា4ឆ្នាំបូកហើយរសាស្ត្រនិយាយថាអ្នកការឆ្នាំស្វាមានចរិតក្លាហាននិងវិជ្ជាមានពួកគេមានសមត្ថភាពនៅ ក្នុងការមើលថែគ្រួសារបានយ៉ាងល្អពួកគេសង្កត់ត្រមត្រងនិងសម្ពាធយ៉ាងខ្លាំងដើម្បីឲ្យមនុស្សជាទីស្រឡាញ់រស់នៅមានជីវិតកាន់តែប្រសើរនិងពេញលេញឆ្នាំនេះឆ្នាំស្វាប្រហែលជាមិន rich ចម្រើនទេប៉ុន្តែជីវិតក៏មានសេចក្តីសុខដែរពួកគេអាចជួយចាយធម៌ពលវិជ្ជាមានដល់មនុស្សជុំវិញខ្លួនជួយមនុស្សជាទីស្រឡាញ់របស់ពួកគេឲ្យអភិវឌ្ឍអាជីពរបស់ពួកគេនិងពង្រេកផ្លើអាជីពរបស់ពួកគេផងដែរ